បានចេញបញ្ជាឲ្យសមាជិកក្រុមរបស់លោកតាមវាយធ្វើបាបបាតុករខ្មែរនៅក្រៅប្រទេសដោយផ្ទាល់ឬក៏បើករថយន្តបុកតែម្ដងក្រោមលេសថាមានគ្រោះថ្នាក់ចរាចរណ៍ប្រសិនបើពួកគេបានវិលមកដល់កម្ពុជាវិញតែចាប់ផ្ដើមធ្វើដូចនៅកូរ៉េយើងរកពួកជាងកាងមួយចំនួនមើលមុខសញ្ញាណាដែលចាំបាច់យកជាងកាងទៅវាយវាទៅហើយជាងកាងត្រឡប់មកវិញយើងចាំធ្វើម៉េចអាមួយនឹងវាបកាច់បកិននៅនោះចុះហើយបើអាជាងកាងនឹងគេមិនដែរចាប់ដាក់គុកនៅសុកគេទេអានឹងគេចាប់មិនតិចគេបលែងមកឲ្យចាប់គុកសុកយើងចាំមកដល់សុកយើងចាប់យើងចាំហើយមុងសេងថ្ងៃមុនដែលថាឲ្យមុខសញ្ញាអ្នកដែលជាសកម្មជនពួកវាមកហ្នឹងឥឡូវនេះគឺយើងត្រូវធ្វើកិច្ចការងារនឹងបន្តិចអានេះមកឲ្យវាគ្រោះថ្នាក់ចរាចរណ៍សុកខ្មែរបាទកន្លងមកលោកហេងសួរបានបដិសេធថានោះមិនមែនជាសម្លេងរបស់លោកទេហើយចោទក្រុមប្រឆាំងថាជាអ្នកប្រឌិតរឿងនេះឡើងបាទក៏ប៉ុន្តែឥឡូវនេះអ្នកដែលធ្វើការផ្ទាល់ជាមួយលោកលេខនិងលោកហេងសួរនឹងជាអ្នកដែលបញ្ចេញសម្លេងបែកធ្លាយនោះឲ្យពិភពលោកបានឮហ៊ានចេញមកបកស្រាយការពិតហើយបាទនាពេលបន្តិចទៀតនេះលោកអ្នកនាងនឹងបានឃើញមុខផ្ទាល់តែម្ដងស្ដាប់ឮសម្លេងផ្ទាល់តែម្ដងថាអ្នកដែលបញ្ចេញសម្លេងនោះជាអ្នកណាហើយលោកបានដឹងអ្វីខ្លះពីផែនការកំទេចអ្នកបាតុករប្រឆាំងនៅក្រៅប្រទេសរបស់លោកហេងសួរបាទខ្ញុំបាទនឹងមានបទសម្ភាសផ្ទាល់នាពេលបន្តិចទៀតនេះសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានរបស់ក្រសួងការងារហើយដែលធ្លាប់ធ្វើការជិតស្និទ្ធជាមួយនឹងលោករដ្ឋមន្ត្រីហេងសួរហើយជំនួសហើយដែលជាអ្នកបង្ហើបសម្រាប់បញ្ចេញសម្លេងសារបាយធ្លាមួយដែលឲ្យពិភពលោកដឹងឮពីផែនការរបស់លោកហេងសួរក្នុងការវាយកំទេចចោលនៅបាតុករក្រុមបាតុករខ្មែរនៅក្រៅប្រទេសដោយជួលជើងកាងនៅតាមភាសារបស់លោកហេងសួរថាឲ្យនឹងកំទេចចោលហើយបើសិនជាមកស្រុកខ្មែរវិញគាត់បញ្ជាឲ្យគេដើរបើកឡានដេញបុកហើយយកលេសក្រោមគ្រោះថ្នាក់ចរាចរណ៍ជាដើមបាទបទសភានឹងចាប់ផ្ដើមនាពេលបន្តិចទៀតបាទលោកនាងកញ្ញាជាទីមេត្រីបាទជាបន្តទៅទៀតនេះដូចជាបានជម្រាបយើងនឹងមានអ្នកដែលបញ្ចេញសារសម្លេងរបស់លោកហេងសួរហ្នឹងមកឲ្យយើងតែម្ដងហ្នឹងហើយមកឲ្យលោកនាងកញ្ញាបានឮពីពេញពិភពលោកហ្នឹងឥឡូវលោកសម្រេចចិត្តថានឹងបញ្ចេញមុខហើយហេតុអ្វីបានជាលោកហ៊ានបញ្ចេញមុខហើយហេតុអ្វីបានជាលោកបញ្ចេញសារនោះឲ្យគេឯងដឹងឮពេញពិភពលោកខ្ញុំបានឃើញហើយបាទសូមជម្រាបសួរបាទបាទលោកនាងកញ្ញាលោកដែលលោកនាងបានកំពុងតែឃើញនេះគឺឈ្មោះណុបសុធាលោកជាមន្ត្រីនៃក្រសួងការងារហើយលោកធ្វើការនៅក្រសួងការងារនឹងតាមពិតនៅជាបុគ្គលិករដ្ឋាភិបាលនឹងមានរយៈពេលយូរក្រៃដែរហើយក៏ប៉ុន្តែធ្វើជាក្នុងនាមជាគ្រូបង្រៀនមួយរូបក៏ប៉ុន្តែបន្ទាប់មកទៀតស្ថាប័នសិក្សាដែលលោកបង្រៀននឹងគេដាក់ឲ្យមកឋិតនៅក្រោមការគ្រប់គ្រងរបស់ក្រសួងការងារវិញទៅក៏คล้ายទៅជាមន្ត្រីនៃក្រសួងការងារបើខ្ញុំមិនច្រឡំទេម្ដុំឆ្នាំ2004ឬមួយ2005អញ្ចឹងឯងលោកនប់សុធាបាទហ្នឹងហើយបាទហើយនឹងតាមពិតនឹងខ្ញុំក៏បានជួបលោកណុបសុធានឹងដឹងរឿងរ៉ាវអំពីថាគាត់នឹងហើយជាអ្នកដែលបញ្ចេញខ្សែអាត់ឲ្យគេឯងដឹងឮនឹងមករយៈពេលហើយក៏ប៉ុន្តែដើម្បីរក្សាសុវត្ថិភាពរបស់លោកយើងក៏នឹងមិនបង្ហាញមុខឲ្យលោកស្គាល់ទេជាប្រវត្តិឡើងវិញមុននឹងអញ្ជើញលោកណុកសុធាឲ្យរៀបរាប់នឹងខ្ញុំគ្រាន់តែសូមជម្រាបសាដានសាវតានៃរឿងនឹងរាវនេះបន្តិចគឺរឿងរាវនេះកើតឡើងពីបាតុករខ្មែរនៅទីក្រុងតូក្យូនៅប្រទេសជប៉ុនបានធ្វើបាតកម្មហើយបាតកម្មនឹងគឺម្ដុំខែ10មិនចឹងខែតុលាម្ដុំថ្ងៃ6ថ្ងៃ7ខែតុលាឆ្នាំ2018មិនចឹងប្រជាពលរដ្ឋខ្មែរបានធ្វើបាតកម្មប្រឆាំងនឹងលោកហ៊ុនសែនមានបាតករម្នាក់នោះយករូបថតរបស់លោកហ៊ុនសែននឹងហែកចោលហើយជន់នឹងជើងផងការដែលធ្វើបែបនេះនឹងធ្វើឲ្យលោកហេងសួរនៅពេលនោះកំពុងតែអនេបអណបយកចិត្តយកថ្លើមក្រុមកាលនឹងមិនទាន់បានធ្វើជារដ្ឋត្រីក្រសួងការងារទេគាត់ឈឺចាប់ជាងក្រុមគ្រួសារតកូលហ៊ុនទៀតឈឺចាប់រហូតដល់បញ្ចេញសារមួយប្រាប់ថាត្រូវតែជួលជើងកាងដើម្បីឲ្យចាប់យុវជនម្នាក់នោះតាមបើខ្ញុំមិនច្រឡំទេឈ្មោះអាងសាមបឌី
ចាប់យកទៅធ្វើបាបធ្វើកម្មជួលជើងកាងទៅបើសិនជាវាយវាធ្វើបាបវាទៅបើសិនជាគេចាប់ជើងកាងនឹងហើយលោកដឹងទៀតថាច្បាប់នៅស្រុកគេគេដាក់គុកល្មមៗគេលែងមកវិញហើយហើយបើលែងមកវិញគាត់ធានាអញ្ចឹងនៅស្រុកខ្មែរក៏ប៉ុន្តែដើម្បីកុំឲ្យខាតពេលយូរខ្ញុំចង់ឲ្យលោកនាងស្ដាប់សម្ដីដែលលោកនុបសុធានេះបានបញ្ចេញឲ្យយើងទាំងអស់គ្នាឮនឹងតែម្ដងមុននឹងកិច្ចពិភាក្សាតទៅទៀតបាទលុយហួហេតុពេកយើងគ្រប់នៅការបញ្ចេញមតិក៏ចំណាក់នយោបាយតន្ត្រីការដែលវាយករូបយកមកជាន់នេះវាទៅជាការប្រមាថអញ្ចឹងមិនអាចលើកលែងទោសឲ្យពួកដែលវាប្រមាថមេតងវាទេពិនិត្យមើលបើយើងនៅក្នុងនឹងជាមានស្គាល់បដាខណៈថាចាប់ដើមធ្វើដូចនៅកូរ៉េយើងរកពួកជាងកាងមួយចំនួនមើលមុខសញ្ញាណាដែលចាំបាច់យកជាងកាងទៅវាយវាទៅហើយជាងកាងត្រឡប់មកវិញយើងចាំធ្វើម៉េចឲ្យមួយនឹងវាបកាច់បកិននៅនោះចុះហើយបើជាងកាងនឹងគេមិនដែលចាប់ដាក់គុកនៅស្រុកគេទេអានឹងគេចាប់មិនតិចគេបលែងមកឲ្យចាប់គុកស្រុកយើងចាប់មកដល់ស្រុកយើងចាប់យើងចឹងរឿងនេះមិនអាចឯងសោចបានទេហើយច្រើនដងហើយលើកមុនយើងមិននេះទេប៉ុន្តែលើកនេះទៅគឺនៅចំពោះមុខហើយវាហ៊ានជន់បែបនេះគឺយើងអាចលើកលែងឲ្យវាបានហើយបងសេងថ្ងៃមុនដែលថាឲ្យមុខសញ្ញាអ្នកដែលជាសកម្មជនពួកវាមកហ្នឹងឥឡូវនេះគឺយើងត្រូវធ្វើកិច្ចការងារនឹងតិចអានេះមកឲ្យវាគ្រោះថ្នាក់ចរាចរណ៍នៅស្រុកខ្មែរបាទបាទបើតាមស្ដាប់សម្ដីរបស់លោកហេងសួរនេះការពិតមិនមែនទើបតែចេញបញ្ជាលើកទី1ទេលោកបានប្រើពាក្យថាធ្វើដូចនៅកូរ៉េអញ្ចឹងមានន័យថានៅកូរ៉េហ្នឹងក៏ធ្លាប់ជួលជើងកាងដើម្បីឲ្យវាយដើម្បីឲ្យធ្វើបាបបាតុករខ្មែរនៅទីនោះដែរសូមជម្រាបលោកនាងកញ្ញាពេលនេះផងដែរថាចូលរួមជាមួយយើងនេះមិនមែនមានតែលោកនុបសុធាទេយើងបានអញ្ជើញអ្នកសិក្សាច្បាប់ម្នាក់គឺលោកវ៉ុនចន្ទលូតដើម្បីឲ្យស្ដាប់កិច្ចសន្ទនារបស់យើងផងហើយខ្ញុំបាទក៏នៅចុងកិច្ចសន្ទនានេះខ្ញុំបាទក៏នឹងងាកទៅសួរលោកវ៉ុនលូតអំពីផ្នែកផ្លូវច្បាប់វិញម្ដងដូច្នេះលោកវ៉ុនចន្ទលូតអរគុណហើយដែលចូលរួមជាមួយយើងក៏ប៉ុន្តែសូមអញ្ជើញស្ដាប់ជាមួយយើងសិននៅចុងបញ្ចប់នៃកិច្ចសន្ទនានេះខ្ញុំនឹងងាកទៅលោកវ៉ុនចន្ទលូតដើម្បីពិភាក្សាគ្នាថាតើផ្លូវច្បាប់នឹងវាយ៉ាងណាទៅវិញបាទឥឡូវនេះយើងងាកមកសាច់រឿងយើងទៅវិញសទ្ធានៅពេលហ្នឹងនៅក្នុងក្រុមនឹងតែម្ដងសម្លេងដែលបែកធ្លាយនោះសទ្ធាយកចេញពីណាមកបាទខ្ញុំបានយកចេញពីក្រុមមួយក្រុម Telegram ដែលមានឈ្មោះថា Japan Agency Japan MLVT មានន័យថាជាក្រុម MLVT នេះមានន័យយ៉ាងម៉េចដែរ MLVT ហ្នឹង Ministry of Vocational and Vocational Training បាទក្រសួងការងារបាទបាទអរគុណអរគុណអរគុណហ្នឹងហើយបន្តទៀតចុះជាក្រុមដែលបញ្ជូនពលករទៅជប៉ុនបាទនៅក្នុងក្រុមហ្នឹងមានសមាជិក100នាក់ដែលមានលោកហេងសួរហ្នឹងគឺជាប្រធានហើយក្នុងហ្នឹងមានមន្ត្រីក្រសួងកាងារប្រហែលជា4-10នាក់បាទហើយក្រៅពីហ្នឹងរួមជាមួយនឹងរួមនឹងសធាផងបាទបាទរួមនឹងខ្ញុំផងហើយនឹងក្រៅពីនោះវាជាភ្នាក់ងារបញ្ជូនពលកររបស់ក្រុមហ៊ុនផ្សេងផ្សេងទៀតបាទបាទបាទហ្នឹងហើយបើតាមខ្ញុំដឹងនៅពេលដែលលោកហេងសួរឃើញយុវជនឈ្មោះអាងសាមឌីនឹងយកជើងយកទៅជន់រូបលោកហ៊ុនសែននឹងខឹងលោកដល់ប្រាប់ថាធ្វើដូចនៅកូរ៉េអញ្ចឹងគឺថាជួលជើងកាងដើម្បីវាធ្វើបាបវាអីអញ្ចឹងទៅគ្រាន់តែឮអញ្ចឹងភៀមនឹងសធានឹងក៏បានភ្លៀមនឹងក៏បានបញ្ជូនសារនឹងបន្តទៅឲ្យអាងសាមឌីហើយប្រាប់សាមឌីថាឲ្យប្រយ័ត្នខ្លួនផងតើនៅពេលនឹងសាមឌីនឹងឆ្លើយតបយ៉ាងណាដែរគាត់មានការរន្ធត់មានការភ័យអីបែបណាដែរទេបាទគាត់ភ័យខ្លាំងគាត់ភ័យខ្លាំងហើយគាត់ក៏បានពីពួកខ្ញុំមិនបានយក account របស់ខ្ញុំខ្លួនឯងផ្ទាល់ដើម្បីឆែកជាមួយគាត់ទេពីពួកខ្ញុំលាក់អត្តសញ្ញាណរបស់ខ្ញុំដែរខ្ញុំភ័យខ្លាចដែរដែលខ្ញុំបញ្ចេញព័ត៌មានហ្នឹងអញ្ចឹងខ្ញុំយក account fake account របស់ខ្ញុំមួយដើម្បី chat ទៅគាត់ហើយគាត់ចង់ដឹងមុខខ្ញុំគាត់ចង់ដឹងថាតើខ្ញុំជាអ្នកណានិយាយកុហកគាត់ឬមួយយ៉ាងណាក៏បានគាត់មកក៏ខ្ញុំបាន
បើហៅខ្លះខ្លះដើម្បីគាត់ដឹងថាខ្ញុំជាអ្នកណាប៉ុន្តែខ្ញុំមិនអោយគាត់ដឹងអត្តសញ្ញាណរបស់ខ្ញុំពេញលេញទេហើយមួយទៀតគាត់ក៏បានពិភាក្សាគ្នាជាមួយនឹងហៃវណ្ណាលោកហៃវណ្ណាគាត់ជាមេក្រុមបាតកោកាលពេលនោះហើយហៃវណ្ណាក៏បានតាក់ទងមកខ្ញុំហើយក៏បានផ្ដល់ព័ត៌មានទៅអាស៊ីសេរីជាដើមបាទការដែលហ៊ានគ្រាន់តែឃើញសារគម្រាមសម្រាប់គម្រាមធ្វើបាបនឹងភ្លាមហើយហ៊ានតាក់ទងទៅដល់បាតកោដែលគេបំរុងនឹងធ្វើបាបនឹងគឺជាការមួយដែលប្រថុយប្រឋានសម្បើមណាស់មិនចឹងទេសុធាហេតុអីក៏ប្រថុយប្រឋានម្លេះក្នុងទួលនីតិជាមន្ត្រីក្រសួងការងារផងគេទុកចិត្តឲ្យនៅក្នុងក្រមក្នុងការជជែកគ្នាអំពីផែនការអីនឹងផងហើយសុធាហ៊ានធ្វើបែបនេះនឹងនៅក្នុងខ្លួននឹងគិតយ៉ាងម៉េចដែរបានហ៊ានយ៉ាងនេះហ៊ានបញ្ចេញសារពីព្រោះគេអាចតាមដានដឹងមិនចឹងនៅក្នុងក្រមនឹងប្រមាណអ្នកនឹងអាចនឹងគេតាមដានដឹងហេតុអីបានសម្រេចចិត្តថាត្រូវតែប្រាប់អាងសម្បទាហេតុអីសម្រេចចិត្តថាត្រូវតែឲ្យពិភពលោកដឹងអំពីសម្លេងនេះដោយឆ្លងកាត់នឹងដោយប្រថុយប្រឋាននឹងសវត្ថភាពសម្រាប់ខ្លួនឯងនិងគ្រួសារបែបនេះបាទខ្ញុំដឹងច្បាស់ណាស់ថាជាការប្រថុយប្រឋានបដូរជីវិតប៉ុន្តែជីវិតរបស់ខ្ញុំម្នាក់វាអត់សំខាន់ដល់ជីវិតពលករនៅជប៉ុននៅកូរ៉េដែលគាត់ប៉ុនប៉ងមិនតែម្ដងនឹងទេគឺច្រើនដងបើតាមចំណ័យរបស់គាត់ហើយការដែលគាត់និយាយនេះគឺខ្ញុំបានពិភាក្សាកន្លងទៅគឺមិនតិចដងទេហើយគាត់តែងតែនិយាយអញ្ចឹងនៅក្នុងក្រុមបាទក្រុមផ្សេងផ្សេងទៀតព្រោះខ្ញុំមិននៅក្នុងតែក្រុមមួយហ្នឹងខ្ញុំនៅក្រុម5 6របស់ក្រសួងកាងារហ្នឹងដែរហើយខ្ញុំគិតថាសុវត្ថិភាពរបស់ខ្ញុំម្នាក់ខ្ញុំប្រថុយប្រឋានដែរប៉ុន្តែធ្វើម៉េចដើម្បីប្រជាជនយើងដើម្បីពលករយើងមានសុវត្ថិភាពបាទអរគុណចំណុចពេលដែលសម្លេងនឹងវាបែកធ្លាយហើយពីព្រោះថាការពិតនឹងដំបងឡើយលោកសុធាបានប្រាប់តែសម័យជនទេក្នុងករណីនេះគឺលោកអាងយុវជនអាងសាមឌីប៉ុន្តែបន្ទាប់មកទៀតនឹងក៏មិនអស់ចិត្តទេសុធាបានរកវិធីដើម្បីបញ្ចេញសម្លេងទាំងស្រុងនឹងឲ្យគេឮតាម Facebook តាមបណ្ដាញសង្គមតែម្ដងតើនៅពេលនឹងមានការសង្ស័យនៅផ្ទៃក្នុងទេមានការសង្ស័យនៅនេះសង្ស័យនៅនោះហើយគេតាមធ្វើកអីទេមានលើលខ្លួនទេពេលនោះខ្ញុំឮលេងរៀងដែរឬក៏ជជែកគ្នានៅក្នុងក្រុមខ្លះដើម្បីរមុខរមាត់ហ្នឹងប៉ុន្តែខ្ញុំប្រថុយប្រឋានដែរពីព្រោះបច្ចេកវិទ្យាអ៊ីនធឺណិតអេលិចត្រូនិកហ្នឹងគឺវាទលំទលាយជាងការគេអាចដឹងក៏យើងថាបានយើងចេះមិនដល់អញ្ចឹងក៏មានការបថយប្រឋានបារម្ភខ្លះដែរបាទបន្ទាប់នៅពេលដែលសម្លេងនេះបានដល់មកអាស៊ីសេរីមុននឹងចាក់ផ្សាយយើងបានតាក់ទងទៅលោកហេងសួរប្រកាសណាលេខសួយលោកហេងសួរបានប្រកាសថាមិនមែនជាសម្លេងរបស់គាត់ទេជាសម្លេងដែលគេប្រឌិតកាត់តឡើងក្នុងគោលបំណងវាយប្រហារលោកក្នុងគោលបំណងបន្តពង្អាប់លោកហើយការដែលប្រឌិតឡើងមកនេះគឺក្រុមប្រឆាំងសុធាពេលនឹងក៏ប្រកាសជាលឺណាការប្រកែករបស់លោកហេងសួរហេតុអីពេលនឹងឯងមិនចេញមកប្រាប់ថាអត់ទេសម្លេងនឹងរបស់ហេងសួរឲ្យខ្ញុំនឹងឯងអ្នកបញ្ចេញហេតុអីឬមួយក៏មានអារម្មណ៍បែបណាពេលនឹងហេតុអីបានទុកមកដល់ទឹមថ្ងៃនេះ6 7ឆ្នាំ5 6ឆ្នាំក្រោយមកបានទឹមទៅហ៊ានបង្ហាញមុខបាទបើសិនជាខ្ញុំបង្ហាញមុខនៅពេលនោះហើយខ្ញុំនៅក្នុងប្រទេសខ្មែរខ្ញុំប្រហែលជាមិនរួចជីវិតទេពីព្រោះជីវិតរបស់ខ្ញុំក៏ដូចជាជីវិតរបស់ពលករផ្សេងទៀតដែលគាត់កំពុងតែគំរាមដែរអត់ខុសគ្នាទេអញ្ចឹងនៅពេលនេះខ្ញុំមានឱកាសបញ្ចេញសម្លេងខ្ញុំដោយសារខ្ញុំនៅក្រៅប្រទេសខ្ញុំនៅប្រទេសដែលមានលទ្ធិប្រជាធិបតេយ្យប្រទេសដែលមានសុវត្ថិភាពមានសិទ្ធិសេរីភាពពេញលេញក្នុងការបញ្ចេញមតិបញ្ចេញយោបល់អញ្ចឹងហើយបានខ្ញុំសុខចិត្តពេលនេះខ្ញុំបញ្ចេញសម្លេងនឹងហើយទទួលខុសត្រូវក្នុងការដែលថាខ្ញុំបានឬផ្ទាល់
ៅក្នុងក្រុមហ្នឹងខ្ញុំបានផ្ដល់ព័ត៌មានខ្ញុំបានសេវទុកហើយមិនមែនតែក្រុមហ្នឹងមួយទេមិនមែនតែសម្លេងប៉ុណ្ណឹងមួយទេក្នុងក្រុមផ្សេងផ្សេងទៀតក៏គាត់មានការគម្រាមកាន់ការសម្ដីអសរោះទៅក្នុងពេលប្រជុំផ្សេងផ្សេងហ្នឹងគឺមានការគម្រាមកំហែងមានការធ្វើបាបដល់ក្រុមហ៊ុនខ្លះដែលមិនមែនជាបាក់ពួករបស់គាត់ប៉ុន្តែតែធ្វើបាបគាត់កាន់តែប្រជុំទុកអញ្ញាបានបញ្ជូនអីជាដើមហើយសម្រាប់តែក្រុមដែលមានតំណែងតំណងល្អជាមួយគាត់ហើយអែបអបផ្ដល់ផលប្រយោជន៍ឲ្យគាត់អាហ្នឹងទោះបីជាខុសប៉ុណ្ណាក៏គាត់នៅតែអោបសោខ្ញុំឧទាហរណ៍ដូចជាក្រុមហ៊ុន Fatima ដែលបញ្ជូនពលករទៅប្រទេសអារ៉ាប់ហើយមានបញ្ហាថ្មីថ្មីហ្នឹងមិនដឹងជាបានដោះស្រាយហើយនៅប៉ុន្តែខ្ញុំដឹងថាបុគ្គលដែលជាម្ចាស់ក្រុមហ៊ុនហ្នឹងក៏នៅតែមានសវត្ថិភាពនៅតែមិនប្រឈមទៅនឹងច្បាប់ទៅឡើយបាទនឹងជាក់ស្ដែងបាទបាទអរគុណសធាតំណឹងរីករាយមួយថាសធាសម្រេចចិត្តទីបំផុតនឹងសម្រេចចិត្តបង្ហាញមកថាសធានឹងហើយជាអ្នកបញ្ចេញសម្លេងរបស់លោកហេងសួរនោះហើយបញ្ជាក់ថាសម្លេងនេះជាសម្លេងពិតរបស់គាត់មិនមែនគំរាមកំហែងតែនៅក្នុងពលករខ្មែរនៅក្រៅប្រទេសនេះទេមានការគំរាមកំហែងនៅដទៃទៀតដែលសធាបានថតរក្សាទុកហើយពេលនេះបានមកដល់ទីតាំងមួយដែលសធាគិតថាមានសមត្ថភាពក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះខ្ញុំជាអ្នកសម្ភាសសធានេះក៏នៅតែមានការព្រួយបារម្ភដែរសុំសួរតិចចុះបើឆ្លើយបានក៏ឆ្លើយថ្មីថ្មីនេះអ្នកខ្លះបានទៅដល់ទីតាំងសវត្ថភាពហើយមានលោកហៃវណ្ណានឹងជាដើមយុវជនហៃវណ្ណាទៅដល់ហើយនឹងក៏មិនខ្វល់អីប្រមាណពីប្អូនទេពីព្រោះប្អូននឹងជាមន្ត្រីរាជការអីធ្វើការនៅស្រុកខ្មែរអីចឹងទៅទីបំផុតគេនៅតែចាប់ប្អូនគាត់នៅឡើយតើសធាមានខ្វល់ខ្វាយអីពីការលើទុកបុកម្នេញពីសំណាក់ក្រមលោកហេងសួរក្រមលោកហ៊ុនសែននេះទៅលើបងប្អូនកូនក្មួយអីសាច់ថ្លៃអីពីព្រោះជួនកាលនោះគឺគេធ្វើបាបតាំងពីសាច់ថ្លៃឡើងក៏គេមិនដែលលើកលែងដែរបារម្ភលើគ្នាបាទខ្ញុំក៏បារម្ភដែរមែនថាដែលសុខភាពនេះគឺសុខភាពក្រមគ្រួសារខ្ញុំផ្ទាល់មានប្រពន្ធមានកូនអីចឹងអីផ្ទាល់នឹងមានអីចឹងអីខ្ញុំខ្លួនខ្ញុំបានមកនៅក្រៅប្រទេសតែបើតកតងទៅនឹងសាច់ញាតិថ្លៃឬក៏បងប្អូនបង្កើតអីហ្នឹងអាហ្នឹងជារឿងមួយដែលក៏បារម្ភដូចគ្នាបាទបាទពួកព្រោះឲ្យខ្ញុំសង្កេតទៅឃើញពួកផ្ដាច់ការហ្នឹងតែងតែយាយីតែងតែធ្វើបាបរបៀបដូចជាពួកម៉ាហ្វៀអញ្ចឹងម៉ាហ្វៀគឺវាចាប់ចម្រិតចាប់អីអញ្ចឹងដើម្បីធ្វើបាបធ្វើម៉េចចាប់បខំដើម្បីឲ្យតាមបំណងរបស់ពួកគេបាទអាហ្នឹងក៏ខ្ញុំបារម្ភដែរប៉ុន្តែធ្វើម៉េចដើម្បីប្រទេសជាតិទាំងមូលដើម្បីប្រជាជនយើងទាំងមូលខ្ញុំក៏ត្រូវលះបង់រឿងខ្លះតែយើងសង្កេតឃើញថាការគម្រាមកំហែងតាំងពីហេសួរមានការគម្រាមកំហែងហ្នឹងមកយើងឃើញមានសកម្មភាពការលួចវាយតាមផ្លូវសាធារណៈការបើកឡានបុកឲ្យគ្រោះថ្នាក់ចរាចរណ៍ការគប់ដុំថ្មធ្វើបាបសកម្មជនប្រឆាំងផ្សេងផ្សេងហ្នឹងគឺមានហូរហែបាទជាក់ស្ដែងគឺយើងបានសង្កេតឃើញតាំងពីពេលហេងសួរមានការគម្រាមកំហែងហ្នឹងមកគឺមានប្រសិទ្ធភាពមែនទែនក្នុងការកំទេចក្នុងការតាមធ្វើបាបអ្នកប្រឆាំងបាទអរគុណចំពោះការលះបង់ចំពោះវីរភាពនេះដែលហ៊ានប្រថុយប្រថានគ្រោះថ្នាក់ប្រថុយប្រថានសវត្ថិភាពមិនសម្រាប់តែខ្លួនឯងទេសវត្ថិភាពរបស់ញាតិមិត្តគ្រួសារឯថែមទៀតសង្ឃឹមថាពួកគេនឹងមិនខឹងគូវាទីដូចជាករណីហេងវណ្ណាទេចុះខ្ញុំចង់ងាកទៅសម្លេងរបស់លោកហេងសួរដែលលោកនប់សធាបានបញ្ចេញមកវិញនៅក្នុងសម្លេងហ្នឹងលោកហេងសួរបានបញ្ជាក់ច្បាស់ណាស់ឈ្មោះបងសេងបងសេងចាំត្រៀមខ្លួនផង
បើសិនជាពួកនឹងមកស្រុកខ្មែរគឺធ្វើឲ្យពួកវាមានគ្រោះថ្នាក់ចរាចរណ៍ទៅស្រីនឹងស្រីណាដែលសធានៅក្នុងក្រុមនឹងបាទគាត់ឈ្មោះលីសេងសេងទេមិនមែនស្រីទេខ្ញុំស្ដាប់ឮទៅដូចជាស្រីសេងទេចឹងលីសេងគាត់ជាប្រធានក្រុមហ៊ុនបញ្ជូនពលករមួយទៅប្រទេសជប៉ុនគាត់ជាមនុស្សមួយដែលស្និទ្ធជាមួយនឹងហេងសួរហើយគាត់មានការបញ្ជូនពលករនឹងបានច្រើនអីចឹងទៅផ្ដាល់ផលហេតុអីក៏ហេងសួរហ៊ានទៅប្រើលីសេងដែលជាក្រុមហ៊ុនឯកជននឹងដើម្បីឲ្យទៅធ្វើឃាតកម្មឲ្យទៅធ្វើទុកបុកម្នេញពលករខ្មែរដែលត្រឡប់ទៅស្រុកខ្មែរវិញក្រោមគ្រោះថ្នាក់ចរាចរណ៍នេះមានតំណែងតំណងបែបណាម្នាក់ឲ្យធ្វើការជានៅឯក្រសួងការងារហើយហ៊ានទៅប្រើបុគ្គលក្រុមហ៊ុនឬមួយក៏មនុស្សនៅក្នុងក្រុមហ៊ុនឯកជននាំពលករចេញក្រៅប្រទេសតំណែងតំណងបែបណាដែរតែខ្ញុំជំរាបលោកច័ន្ទបតចឹងគឺគាត់យកមនុស្សដែលស្និទ្ធស្នាលជាមួយនឹងគាត់នឹងដែលផ្ដល់ផលប្រយោជន៍ឲ្យគាត់ច្រើននឹងគឺជាមនុស្សដែលស្និទ្ធស្នាលជាមួយគាត់គាត់ក៏លើកស្ទួយគាត់ក៏ប្រើគាត់ក៏ហ៊ាននិយាយពីព្រោះលីសេងហ្នឹងគាត់នៅជប៉ុនយូរហើយហើយគាត់មានស្គាល់ពលករយើងការគ្រប់គ្រងពលករយើងការនាំចេញនាំចូលពលករហ្នឹងគាត់ស្គាល់ច្បាស់បាទតាមពិតគាត់ជាប្រធានក្រុមហ៊ុនបាទបាទលោកនាងកញ្ញាប្រហែលជាជ្រាបហើយបើដល់ហេតុថាមើលទៅនឹងលោកហេងសួរនេះជាមនុស្សដែលដូចខ្ញុំបានលើកចឹងអាឆ្នាំនឹងមិនសូវក្តៅប្រមាណនេះក្របនឹងក្តៅខ្លាំងមែនទេនៅពេលដែលគេឃើញយុវជនអាងសាមឌីនឹងយកជើងនឹងទៅជន់រូបលោកហ៊ុនសែននឹងក៏មានផែនការអីចឹងទៅគឺប្រហែលជាដោយសារគាត់នឹងឯងស្មោះស្ម័គ្រនឹងក្រុមគ្រួសារតកូលហ៊ុននឹងហើយបានជានៅពេលដែលមុននឹងបង្កើតរដ្ឋាភិបាលថ្មីនឹងលោកហ៊ុនសែននឹងក៏ចាប់លោកហេងសួរនឹងមិនមែនចាប់ដាក់គុកទេណាចាប់ឲ្យធ្វើជារដ្ឋមន្ត្រីក្រសួងកាងារនឹងតែម្ដងទៅនៅពេលដែលលោកហេងសួរឡើងធ្វើជារដ្ឋមន្ត្រីក្រសួងកាងារនេះលីសេងអីដែលគាត់ធ្លាប់ប្រើថាឲ្យទៅបើកគេបុកឲ្យសម្លាប់ពលករនៅពេលបិសិទ្ធមកស្រុកខ្មែរអីហ្នឹងនៅធ្វើនឹងដែរទេឬមួយក៏ឡើងតាមខ្សែជាមួយនឹងលោកហេងសួរនឹងជាមន្ត្រីឯក្រសួងកាងារប៉ុណ្ណាប៉ុណ្ណីទៅមានតួនាទីឯកឧត្តមអីចឹងទៅខ្ញុំឃើញមានមនុស្សដែលគាត់ប្រើប្រាស់ហ្នឹងហើយគាត់ស្និទ្ធហ្នឹងច្រើនអ្នកដែរដែលបានជាមន្ត្រីពោះពួរឋានៈជាអាដាមអនុរដ្ឋលេខាធិការអីហ្នឹងក៏មានហើយជាទីប្រឹក្សាក្នុងមានឋានៈជាអាដាមអីហ្នឹងមានច្រើនបាទអ្នកដែលគាត់ប្រើប្រាស់ស្និទ្ធស្នាលហ្នឹងគឺមានច្រើនចុះក្នុងករណីលីស្រីនេះវិញលីស្រីហ្នឹងខ្ញុំអត់ទាន់បានដឹងច្បាស់ថាគាត់មានឋានៈប៉ុណ្ណានៅក្នុងក្រសួងការងារហ្នឹងបាទប៉ុន្តែឥឡូវហ្នឹងបានជួបក្រសួងការងារហ្នឹងដែរមិនមែននៅឯកជនទីទេក្រុមហ៊ុនឯកជនទីទេតើគេក៏នៅជាមនុស្សរបស់គាត់ខ្លះជាប្រធានក្រុមហ៊ុនដដែលហើយក៏មានឋានៈនៅក្នុងក្រសួងការងារដែរអាហ្នឹងក៏មានជើង2ឈើជើង2ឆែងជើងបាទអរគុណច្រើនចំពោះសធាវិញនៅពេលដែលធ្លាប់ធ្វើការជាមួយនឹងលោកហេងសួរនៅក្រសួងការងារតាំងពីមិនទាន់ឡើងជារដ្ឋមន្ត្រីរហូតដល់ឡើងជារដ្ឋមន្ត្រីហើយនៅពេលដែលដឹងពីអ្វីដែលលោកហេងសួរបានធ្វើតាំងពីលោកនុបសធាថាតាំងពីសម្ដីគំរោះគំរើយនៅក្នុងក្រមតាំងពីការបញ្ជាឲ្យគេធ្វើឃាតធ្វើទុកបុកម្នេញឲ្យអ្នកដតីឯនឹងជាដើមហ្នឹងតើលោកនុបសធាគិតថាគាត់សមនឹងឡើងធ្វើជារដ្ឋមន្ត្រីក្រសួងកាងារប៉ប៉ុណ្ណាប៉ប៉ុណ្ណីយ៉ាងដែរទេបាទអត់សមសោះដែលជាមនុស្សដែលខ្វះសិលធម៌មានវិជ្ជាជីវៈបើយើងមើលការរៀនសូត្ររបស់គាត់បានរៀនសូត្រនៅជប៉ុនបានអនុបណ្ឌិតអីដែរគាត់គួរតែយល់ដឹងរឿងសិលធម៌សុជីវធម៌ហើយនឹងមានវិជ្ជាជីវៈអីច្បាស់លាស់អាចយកមកប្រើប្រាស់បានតែផ្ទុយទៅវិញគាត់ជាមនុស្សមួយដែល
ចូលចិត្តប្រើសម្ដីអសរោះអត់សិលធម៌គំរាមកំហែងសម្ដីរបស់គាត់ខ្ញុំមើលទៅគឺអតចរិតមនុស្សមួយដែលកាយសាហាវគាត់និយាយម៉ាត់ម៉ាត់គាត់មិនចូលចិត្តនិយាយលេងសើចច្រើននេះគឺអ្វីដែលគាត់ថាមិនគឺអញ្ចឹងហ่ะបាទអញ្ចឹងគាត់ជាមនុស្សមើលសាហាវហើយបើយើងមើលទៅរូបរាងរបស់គាត់យើងមិនប្រកាន់ថាជាគាត់ថាជាជនពិការទេប៉ុន្តែយើងមើលថាមន្ត្រីមនុស្សខ្មែរយើងដែលរៀនសូត្របានចេះដឹងប្រហាក់ប្រហែលឬក៏ខ្ពស់ជាងហេងសួរនឹងមិនខ្វះទេប៉ុន្តែហេតុអីបានជាយកមនុស្សរបៀបនឹងធ្វើជារដ្ឋមន្ត្រីហើយយើងមើលទៅក្នុងឆាកអន្តរជាតិដែលគាត់ទៅជួបគេជួបឯងតើគេវាយតម្លៃថាម៉េចដែលខ្មែរយើងខ្វះសមត្ថភាពណាដែលយកមនុស្សសាហាវហើយមនុស្សពិការបែបមិនគ្រប់លក្ខណៈធម្មតានៅក្នុងខ្មែរវប្បធម៌ខ្មែរយើងអ្នកដែលបាក់បែកឬក៏អ្នកដែលពិការគឺគេមិនឲ្យចូលបួសទេពីព្រោះខ្វះកាយសម្បទាតែគ្រប់លក្ខណៈដើម្បីឲ្យគេគោរពបាទប៉ុន្តែគាត់យើងមើលទៅគាត់វាមិនសមជាពេលជាន់ខ្ពស់ដែរយកទៅឲ្យគេគោរពទាំងខ្វះទាំងសិលធម៌ខ្វះទាំងកាយសម្បទាច្បាស់លាស់គ្រប់គ្រាន់បាទបាទអរគុណចំពោះការចាប់អារម្មណ៍ហើយការបញ្ចេញទស្សនៈនេះប៉ុន្តែយ៉ាងណាក៏ដោយចុះពិភពលោកបច្ចុប្បន្ននេះកំពុងតែមាននិន្នាការមួយគឺថាមិនប្រកាន់ចំពោះអ្នកពិការថាទន្ទឹមនឹងនឹងក៏គេលើកជួយជំរុញដើម្បីឲ្យជនពិការនឹងបានចូលប្រឡូកបានបំពេញការងាររបស់ខ្លួនដែរដោយមិនការមានការរើសអើងទេប៉ុន្តែយ៉ាងណាក៏ដោយចុះចំពោះអ្វីដែលសកម្មភាពរបស់លោកហេងសួរបានធ្វើមកនេះថាតើវាតកតងនឹងផ្លូវច្បាប់បែបណាតើរដ្ឋាភិបាលនឹងគួរចាប់ផ្ដើមស៊ើបអង្កេតឬមួយប្រឈមជើងចោលឬយ៉ាងណាឥឡូវនេះសូមសុធាកុំអាលជឿទៅណាខ្ញុំដូចខ្ញុំបាទបានជម្រាបចឹងខ្ញុំចង់ងាកមកលោកវ៉ុនចាន់លូតដែលអ្នកសិក្សាអំពីច្បាប់ទៅវិញលោកវ៉ុនចាន់លូតមុននឹងទៅជែកអំពីរឿងច្បាប់ចាន់លូតនៅពេលដែលដឹងឮសាច់រឿងនេះហើយឬបទសម្ភាសន៍នេះហើយដឹងប្រវត្តិនេះហើយតើដំបូងមកមានចំណាប់អារម្មណ៍បែបណាមកម៉ាត់ដំបូងអរគុណលោកជនច័ន្ទបតនិងលោកសុធាអ្វីដែលលោកសុធាលើកឡើងគឺវាសង្តែដូចទៅនឹងព័ត៌មានដែលខ្ញុំទទួលបានពាក់ព័ន្ធទៅនឹងលោកហេងសួរណាបាទបាទយ៉ាងម៉េចខ្លះទៅដែលចាន់លូទទួលបានអាចទី1គាត់ជាអ្នកនយោបាយដែលកាន់តួនាទីជារដ្ឋមន្ត្រីខ្មែរប៉ុន្តែមានសញ្ជាតិវៀតណាមទី2គាត់ជាមនុស្សដែលឆៅហើយជាមនុស្សដែលលោកប្រកាសថាមានសញ្ជាតិវៀតណាមកាន់សញ្ជាតិវៀតណាមលោកហេងសួរចាក់ស្ដែងបាទចាក់ស្ដែងហើយសំបីតែឪពុកគាត់ស្លាប់ការធ្វើពិធីក៏ធ្វើជាតម្រងវៀតណាមដែរបាទបាទអរគុណឥឡូវងាកមកផ្លៃទិដ្ឋភាពច្បាប់វិញនៅពេលដែលយើងឮសម្ដីហើយមានអ្នកដែលដឹងថាជាសម្ដីនឹងរបស់លោកហេងសួរពិតហើយជាអ្នកដែលបញ្ចេញសម្លេងនឹងដើម្បីឲ្យពិភពលោកបានឮផងម៉ាត់ណាក៏ដោយក៏ហាក់ដូចជាបើសិនជាខ្ញុំមិនមែនអ្នកច្បាប់ទេហាក់ដូចជាអាចយកទៅបើករណីនឹងស៊ើបអង្កេតបានឧទាហរណ៍គាត់និយាយថាដូចដែលយើងធ្លាប់ធ្វើនៅជាមួយនឹងពលករកូរ៉េឯនេះជាដើមហាក់ដូចជាចម្លើយសារភាពមួយថាគាត់ធ្លាប់ធ្វើបាបគាត់ធ្លាប់បើកឡានឲ្យប្រើគេបើកឡានបុកសម្លាប់ចោលពេលដែលពលករនឹងមកប្រទេសកម្ពុជាឯជាដើមតើផ្នែកទិដ្ឋភាពច្បាប់វិញតើលោកហេងសួរនឹងសំលមុំនឹងមានការបើកការស៊ើបអង្កេតអំពីបទអុក្រិតរបស់គាត់ធ្វើទុកបុកម្នេញទៅលើរាងកាយប្រជាពលរដ្ឋខ្មែរដែលបញ្ចេញមតិនោះទេវាត្រូវតែមាននៅការស៊ើបអង្កេតទៅលើករណីនេះហើយពាក់ព័ន្ធទៅនឹងសារបែកធ្លាយរបស់លោកហេងសួរខ្ញុំពិនិត្យមើលលើផ្លូវច្បាប់គាត់ត្រូវទទួលខុសត្រូវពីរខុសត្រូវទី1នៅលក្ខណៈជាបុគ្គលត្រង់ពាក់ព័ន្ធទៅនឹងករណីនៃការប្រព្រឹត្តអំពើហិង្សា
ហើយដែលយើងឃើញថាទម្រង់នៃការប្រើប្រាស់អំពើហិង្សារបស់គាត់នេះគឺមាននៅការរៀបចំហើយមានជាប្រព័ន្ធហាក់ដែលវាជាការប្រព្រឹត្តហិង្សាមួយដែលមានស្ថានទំនងតោកហើយបើសិនជាការដាក់ពិន័យដាក់ពន្ធនាគារនោះវាចន្លោះពី2ទៅ5ឆ្នាំករណីទី1ហើយបើសិនជាហិង្សាហ្នឹងมันអាចប្រព្រឹត្តបានតាមផែនការដោយសារតែវាមានកត្តាឬក៏កលតិសៈរាំងស្ទះមានន័យថាក្រៅឆន្ទៈរបស់អ្នកប្រព្រឹត្តជាយាមប្រព្រឹត្តរឿងហ្នឹងឲ្យខានតែបានដែរប៉ុន្តែវាមិនអាចធ្វើទៅបានដោយសារតែអាចថានៅប្រទេសជប៉ុនគេមានរបៀបរបបច្បាប់គេតឹងរឹងឬក៏អ្នកដែលត្រូវបានកំណត់មុខសញ្ញាថានឹងត្រូវប្រើប្រាស់ហិង្សាហ្នឹងគាត់បានដឹងខ្លួនមុនអញ្ចឹងលោកហេងសួរគឺនៅតែត្រូវទទួលខុសត្រូវពាក់ព័ន្ធទៅនឹងការប៉ុនប៉ងហើយការប៉ុនប៉ងគឺគាត់នៅតែត្រូវទទួលខុសត្រូវក្នុងនាមជាបុគ្គលក្នុងករណីបើសិនជារដ្ឋាភិបាលទាំងមូលបានដឹងបានលើអំពីករណីនេះហើយបានចាត់វិធានការមួយវិញទៀតក្នុងករណីដែររឿងនេះវាគឺមិនមែនកើតចេញតែពីលោកហេងសួរផ្ទាល់ទេវាមាននឹងការប្រកបជាពីលើលោកហេងសួរទៀតតែលោកហេងសួរគឺអាចថាជាមេគឺជាអ្នកដែលអនុវត្តផែនការហ្នឹងបន្តពីថ្នាក់លើរបស់គាត់បាទអញ្ចឹងរឿងនេះវាត្រូវពាក់ព័ន្ធទៅនឹងរដ្ឋទាំងមូលទៅនឹងរដ្ឋាភិបាលមួយទាំងមូលអញ្ចឹងនៅក្នុងបទល្មើសនេះក៏មានចែងដែរនៅក្នុងក្រមព្រហ្មទណ្ឌពាក់ព័ន្ធទៅនឹងបទឃាតកម្មដែលប្រព្រឹត្តដោយអ្នករាជការសាធារណៈវាអាចមានទាំងអ្នកដែលទទួលអនុនយោបាយជាក់ស្ដែងលោកហេងសួរគាត់គឺជាអ្នកទទួលអនុនយោបាយអញ្ចឹងបើសិនជាបទល្មើសហ្នឹងវាអាចកើតវាបានកើតឡើងហើយបានប្រព្រឹត្តអ្នករងគ្រោះគាត់ត្រូវបាត់បង់ជីវិតខ្ញុំឧទាហរណ៍ក្នុងករណីមួយហ្នឹងអញ្ចឹងគឺគាត់ត្រូវទទួលពាក់ព័ន្ធទៅនឹងបទឃាតកម្មបាទដែលក្នុងមាត្រា204ហ្នឹងដែលគេត្រូវផ្ដន់ទោសពី15ទៅ30ឆ្នាំហើយបើសិនជាករណីនៃការប៉ុនប៉ងឃាតកម្មហ្នឹងมันបានសម្រេចអាហ្នឹងគឺគាត់ក៏ត្រូវតែនៅទទួលទោសព្រមតាន់ដែរប៉ុន្តែគ្រាន់តែវាស្រាលជាងបទឃាតកម្មហើយឃាតកម្មនៅទីនេះបើតាមអ្វីដែលយើងស្ដាប់សារសម្លេងវាមិនត្រឹមតែជាឃាតកម្មធម្មតាទេទំនងជាអាចជាឃាតកម្មគិតទុកជាមុនដែលមានការរៀបចំផែនការដែលមានការរៀបចំជាប្រព័ន្ធហើយនឹងការបង្ហាញអំពីចេតនាមួយច្បាស់លាស់ថាត្រូវតែប្រព្រឹត្តនៅអំពើនឹងមួយឲ្យខាងទៅបានអញ្ចឹងការទទួលខុសត្រូវពីរនេះរបស់លោកហេងសួរដែលខ្ញុំមើលឃើញថាវាគួរតែកើតមានហើយវាគួរតែមាននៅការបើកការស៊ើបអង្កេតមួយដើម្បីបង្ហាញទៅកាន់សាធារណជនឲ្យច្បាស់ហើយបើដូចអ្វីដែលលោកហេងសួរលើកឡើងបដិសេធថាមិនមែនជាសម្លេងរបស់លោកដូច្នេះក៏គួរតែមានការស៊ើបអង្កេតមួយឲ្យបានច្បាស់ដែរបើមិនមែនជាសម្លេងរបស់លោកហេងសួរថាតើជាសម្លេងអ្នកណាអ្នកណាដែលជាអ្នករៀបចំសម្លេងហ្នឹងដើម្បីបកាច់ប្រខូចគេឈ្មោះដោយអ្វីដែលរដ្ឋាភិបាលធ្លាប់ធ្វើកន្លងមកដែលយើងឃើញមានការស៊ើបអង្កេតស៊ីជម្រៅទៅដល់បញ្ហាផ្សេងផ្សេងហ្នឹងអញ្ចឹងវាគួរតែមាននៅការបើកការស៊ើបអង្កេតប៉ុន្តែគ្រាន់តែត្រឡប់មកវិញដូចយើងឃើញជាក់ស្ដែងអ្វីដែលលោកណប់សុធាបានលើកឡើងខ្ញុំឯកភាពត្រង់ថាទី1លោកហេងសួរដែលគាត់អាចបានមកកាន់តួនាទីជារដ្ឋមន្ត្រីក្រសួងកាងារនេះគឺគាត់មានគុណសម្បត្តិ2គុណសម្បត្តិទី1ជាមនុស្សដែលអាចស្វែងរកប្រាក់ចំណូលច្រើនក្រាស់ក្រែលដើម្បីជួយទៅដល់គណៈបកប្រជាជនកម្ពុជាជាពិសេសគឺជួយទៅដល់រដ្ឋបាលរបស់លោកហ៊ុនម៉ាណែតដែលជាអ្នកបន្តវេនទី2គាត់ជាមនុស្សដែលឆៅបាទជាមនុស្សដែលឆៅហើយដែលវាស៊ីទៅនឹងអ្វីដែលអ្នកកាន់អំណាចសប្តាហ៍ថ្ងៃចង់បានចូលចិត្តតែយើងហៅថាជុំវិញអ្នកជំនាន់ចាស់ជុំវិញអតីតនាយករដ្ឋមន្ត្រីយើងឃើញមិនសូវជាមានមនុស្សបែបម៉ាហ្វីយ៉ាអីប្រមាណទេមិនសូវជាមានមនុស្សដែលជាឧក្រិដ្ឋជនប្រមាណទេបាទប៉ុន្តែនៅក្នុងការដឹកនាំរបស់កូនប្រុសរបស់គាត់ពុកលោកហ៊ុនម៉ាណែតគេឃើញថាមនុស្សដែលស្និទ្ធនឹងគាត់ភាគច្រើនសុទ្ធតែជាប់ពាក់ព័ន្ធទៅនឹងរឿងអាស្រូវ
ពាក់ព័ន្ធទៅនឹងការឆោបបោកឬក៏ជាអ្នកដែលត្រូវបានសហគមន៍អន្តរជាតិគេថ្កោលទោសថាជាឧក្រិដ្ឋជនផ្សេងផ្សេងហ្នឹងបាទអញ្ចឹងខ្ញុំឃើញវាច្រើនម្ល៉េះហើយលោកខេងស៊ូគាត់មានអត្តចរិតបែបហ្នឹងទៅត្រូវបានគេឲ្យតម្លៃទៅជារដ្ឋមន្ត្រីក្រសួងកាងារហ្នឹងបាទបាទដូចខ្មែរថាឆ្នាំណាគ្រប់នឹងខ្ញុំត្រូវតែត្រូវឥឡូវនេះខ្ញុំមានសំណួរមួយរបស់លោកអ្នកស្ដាប់សរសេរមកសួរទៅលោកសុធាលោកសុធាតើលោកហេងសួរធ្វើរឿងទាំងនេះដោយខ្លួនឯងឬដើម្បីយកចិត្តមេកៅរបស់គាត់គឺមានន័យថាយកចិត្តលោកហ៊ុនសែនយកចិត្តលោកហ៊ុនម៉ាណែតនឹងឬមួយក៏គាត់ធ្វើតាមបញ្ជារបស់ហ៊ុនម៉ាណែតហ៊ុនសែននឹងទេពីព្រោះគេគ្រប់គ្នាដឹងថាលោកហេងសួរនឹងជិតស្និទ្ធណាស់នឹងលោកហ៊ុនម៉ាណែតសុធាតើអាចឆ្លើយសំណួរនឹងបានទេហេងសួរនឹងធ្វើនឹងដោយខ្លួនឯងដើម្បីយកចិត្តមេឬមួយក៏មេនឹងឯងឲ្យសញ្ញាអីតាមបញ្ជារបស់មេនឹងតែប៉ុណ្ណោះខ្ញុំពិបាកសន្និដ្ឋានដែរពីព្រោះខ្ញុំក៏មិនបាននៅក្នុងក្រុមគ្រប់ក្រុមដែលគាត់បញ្ជាដែរពេលក្រោយពីវាបែករឿងបែកគ្នាសម្លេងរបស់គាត់នឹងទៅក្រុមនឹងត្រូវគេរំសាយចោលហើយគាត់អាចនឹងបង្កើតក្រុមមួយក្នុងចំណោមអ្នកដែលដៃដល់ឬមួយក៏អ្នកដែលស្និទ្ធជាមួយគាត់អញ្ចឹងអាចដូចលោកវ៉ាន់ចាឡូតគាត់មានប្រសាសន៍ដែរថាវាអាចមាន2យ៉ាងគឺទី1ដើម្បីផ្គាប់ចិត្តថ្នាក់លើឬក៏ថ្នាក់លើដឹងថាអង្គសម្ដីនឹងបានយកជើងជន់ទៅលើរូបថតហ៊ុនសែនហើយគេបញ្ជាមកឲ្យគាត់ដើម្បីឲ្យគាត់ធ្វើពីព្រោះជាកូនចៅរបស់គាត់នៅក្រោមការគ្រប់គ្រងរបស់គាត់ក្រសួងកាងារទូពលក៏នៅក្រោមក្រសួងកាងារបាទអាចថាពីថ្នាក់លើបញ្ជាមកគាត់បាទអរគុណខ្ញុំសូមកាត់សទ្ធាចាស់យើងស្ដាប់បានហើយប៉ុន្តែដល់ហើយតែខ្ញុំបាទនឹងមានអពីវេលានឹងកំណត់មែនតើមានសំណួរមួយទៀតដែលខ្ញុំគួរតែលើកមកសួរសំណួររបស់លោកអ្នកស្ដាប់ដែរសួរទៅសុធាដែរតើលោកសុធាទម្លាយរឿងនេះដើម្បីបានសិទ្ធិរស់នៅក្រៅប្រទេសដោយលោកសូណារ៉ូហើយបន្ទាប់មកទៀតសុំទោសដើម្បីត្រឡប់ទៅកម្ពុជាវិញទៅធ្វើធំដែរទេសូមបញ្ជាក់ជំហរទីមកមានអ្នកស្ដាប់ហើយយើងក៏មិនបន្ទោសអ្នកស្ដាប់ទេពីព្រោះយើងធ្លាប់ឃើញបែបនឹងកើតឡើងដែរសម្រាប់សិទ្ធិចូលកោននៅក្រៅប្រទេសវាមិនពិបាកទេមិនបាច់ចាំបញ្ចេញសារហ្នឹងក៏អាចគ្រាន់តែបរោះប្រឆាំងនឹង CLV 1ក៏អាចសុំសិទ្ធិចូលកោនក្រៅប្រទេសបានដែរនេះជាក់ស្ដែងណាចុះហេតុអីបានជាខ្ញុំចាំបាច់បញ្ចេញសារបែកធ្លាយដែលហេងសួរធ្វើនេះជារឿងមួយដែលគ្រោះថ្នាក់ប្រឈមសពបែបយ៉ាងដល់អាយុជីវិតអញ្ចឹងបាទអញ្ចឹងខ្ញុំគ្មានចេតនាអីដែលទៅធ្វើតាមការដែលគិតគាត់គិតទេណាបាទគោលដៅរបស់ខ្ញុំគឺទីមួយខ្ញុំបានមករៀនរស់នៅរៀនសូត្រនៅប្រទេសកូរ៉េនេះខ្ញុំបានហៅខមករៀននៅទីនេះខ្ញុំគុំយូរហើយខ្ញុំគុំថាបើសិនបើខ្ញុំមានឱកាសខ្ញុំបានចេញមកនៅក្រៅប្រទេសហើយកូនប្រពន្ធខ្ញុំបានមកខ្ញុំនឹងបញ្ចេញរឿងហ្នឹងតាមពិតរយៈពេល6ឆ្នាំហើយដែលខ្ញុំរងចាំនៅថ្ងៃនេះបាទអញ្ចឹងមិនមែនដើម្បីបំណងដើម្បីថាខ្ញុំចេញទៅក្រៅប្រទេសសុំសិទ្ធិចូលកោនហើយមករស់នៅសុំទោសឲ្យមកបានបុណ្យស័ក្តិអីមករស់នៅទៅខ្មែរតទៀតហ្នឹងអត់មានទេបាទអរគុណសទ្ធាតាមពិតនឹងខ្ញុំយើងជាមនុស្សដូចគ្នាតាមពិតគ្រាន់តែកលេសមួយឆាច់ក៏ដឹងដែរសូមខ្ញុំអាចមើលយល់បានដល់សទ្ធាហើយអរគុណសទ្ធាដែលហ៊ានតាមពិតនឹងទ្រាំយូរហើយបើតាមសទ្ធាមានប្រសាសន៍នឹងទ្រាំ6ឆ្នាំហើយចង់ទៅបញ្ចេញប៉ុន្តែក៏គិតសុខភាពគ្រួសារគិតសុខភាពប្រពន្ធកូនជាសំខាន់ឥឡូវខ្ញុំបាទក៏រីករាយដែរដែលសទ្ធាគិតថាគ្មានសុខភាពសមល្មមនឹងបកលាតត្រដាងឲ្យគេឯងបានដឹងចំពោះអ្វីដែលលោកហេងសួរតែងតែប្រកាសថាមិនមែនទេគឺមានការប្រឌិតអីជាដើមដូច្នេះខ្ញុំបាទអរគុណជាថ្មីម្ដងទៀតហើយសូមជូនពរឲ្យលោកសទ្ធាព្រមទាំងក្រុមគ្រួសារនឹងមានសុខភាពមានសេចក្តីសុខហើយ
នឹងចាប់ផ្ដើមជីវិតថ្មីនៅលើទឹកដីដែលមានសេរីភាពខ្ញុំបាទមានតែប៉ុណ្្នឹងទេដែលអរគុណហើយច័ន្ទលូតការពិតនឹងខ្ញុំក៏មានសំណួរច្រើនតាក់ទងទៅក្នុងសាច់រឿងនឹងក៏ប៉ុន្តែខ្ញុំនឹងមិនទម្លាក់រឿងនឹងចោលដល់ចប់កម្មវិធីនឹងតែប៉ុណ្្នឹងទេខ្ញុំនឹងមាន follow up មួយមានបន្តមួយទៀតនឹងទៅជជាមួយនឹងច័ន្ទលូតសំណួរដែលខ្ញុំចង់ដឹងថាតើធ្វើយ៉ាងណាដើម្បីរដ្ឋាភិបាលបើកការស៊ើបអង្កេតបានតើត្រូវមានអ្នកប្តឹងទេត្រូវមានស្អីទេហើយបើសិនជាមិនមានអ្នកប្តឹងទេនឹងតើតើសាច់រឿងនឹងវាជាថាទាំងអស់គ្នានឹងគាត់ថាសុធានឹងហ៊ានលះបង់សុខភាពផ្ទាល់ខ្លួនចេញមកនឹងហើយក៏ខាន់ចប់ទៅយើងទាំងអស់គ្នាគ្រាន់តែបានឮទៅអូអញ្ចឹងហេងសួរអញ្ចឹងមែនតើស្រុកយើងវាទៅជាយ៉ាងណាទៅយើងនឹងបន្តទៅជ័យគ្នាទៀតនៅពេលក្រោយប៉ុន្តែដោយហេតុថាខ្ញុំបាទចប់អស់ម៉ោងតែត្រឹមនេះសូមអរគុណសុធាសូមក៏អរគុណច័ន្ទលូតតែប៉ុណ្ណេះបាទបាទ